và vậy tới bây giờ bắt kinh nhầm cục chun chiết ao hay na trong khối được nhầm chun chiết chân này và nó chân mến vai extreme ấy và dừng dây vì sinh viên extreme vinh và chân nó đôi cái liêu lép màจักรมเตรียมพร้อมประกวด Extreme Camera File Battle Championship กู้อันตราจิตตีประปีคือเชียร์กู้ประกวดกาเปียกสายกระวันแรงดังกองเจ้งเรียมตักตีมวยร้านตอนตีมวยมาได้ปีได้บ้างเลยบ้านตอดเชียงกราวปีอารันเคลิบแต่เริ่มเป็นสมบัติอยากดาวจนตอดเชียงกราวปีอารันเคลิบอยากมาเบยเปียกตอดกับตลาดสนามปีสมบัติจบโนกระไอ้ยาลูกช่วยมาเบยปีอารันเคลิบตอดเชียงกราวปีอารันเคลิบลูกช่วยปีอารันเคลิบตอดเชียงกราวปีอารันเคลิบเจนโจเรือนักโนมวยปีเป็นสมบัติตำรวจสนายเนี่ยตอดเชียงกราวปีอารันเคลิบลูกช่วยซ้อมมาเบยตัวเรียลูกกระมามวยปีอารันเคลิบเลยเป็นสมบัติกับตลาดช่วยตอดสนามบอมวยปีเป็นสมบัติตอดเชียงกราวปีอารันเคลิบได้โจเป็นสมบัติอัดปัญหาเร่แต่ยังได้จนลูกช่วยปีอารันเคลิบได้จนเป็นสมบัติลูกสนามปีเป็นสมบัติได้จนปีเป็นสมบัติตอดเชียงกราวปีอารันเคลิบตอดเชียงสนามข้าวช่วยมวยประจันลูกช่วยเดรัจปีอารันเคลิบระบบประจันช่วยปีอารันเคลิบกับการสนามปีอารันเคลิบตอดเชียงกราวลูกสนามบอมวยปีเป็นสมบัติลูกช่วยลูกไปครับเพื่อนการปีเป็นสมบัติได้จนช่วยปีเป็นสมบัติเป็นสมบัติลูกปีกับการสนามบอมวยปีอารันเคลิบได้จนตอดเชียงกราวปีอารันเคลิบมวยปีไอ้ย่อยแฮกช่วยปีอารันเคลิบได้จนเป็นสมบัติลูกสนามปีอารันเป็นสมบัติมวยปีปีอารันเคลิบมาเป็นได้จนเป็นสมบัติตอดเชียงกราวเพี้ยนทุกตับมวยปีโปรเนี่ยปีอารันเคลิบลูกสนามปีเป็นสมบัติในตลาดโจเป็นสมบัติในจนลูกสนามไอ้ย่อยตลอดเด้กระบี่ไพรสไนเดียบละทีมเดินหน้าโจมีเป็นสมบัติตอดเชียงกราวปีอารันเคลิบปีอารันเคลิบเอารันเคลิบไปอารันเคลิบมวยปีโอ้โหคนเดียวจับของห้องลูกสนามมวยเดียวปีอารันเคลิบอารันเคลิบเต้าไว้พอมวยโดนกระดับได้เคลียร์เต้าไว้เราบอกปัดนี่ลูกช่วยมือที่ปีอารันเคลิบไก่ปีอารันเคลิบเราบอกจัดสายอารันเคลิบเอาไปเยือนโอ้ยลูกช่วยปีปัดโดนกระดับได้เคลียร์เอาโจปีไปสมัครไก่ปีอารันเคลิบตอดสนามปีอารันเคลิบลูกช่วยปีไปสมัครกับตลาดสนามปีอารันเคลิบตอดเชียงกราวปีไปสมัครตอดเชียงกราวปีอารันเคลิบเรากระดับได้ปีไปสมัครเป็นมวยปีโตหนึ่งเดียวโอ้ชื่อก็บางเลยชื่อก็ลูกสนามปีอารันเคลิบไปสมัครมวยปีมาลูกช่วยเราไปหนึ่งเดียวโอ้ยลูกรับรองอธิบายไปต่อมาขณะนี้ว่าเชียงยมได้โจตลอดอะไรขณะนี้สมบัติลูกกระดับได้มวยสมบัติโจไก่จะมาอะไรกันเลยไก่ต่อไก่เมาจบเจิ้งเลยเนี่ยโจกระดับได้เราไปสมบัติวิ่งสมบัติโยนกันช่วยมวยจักไตอะไรในมวยท่านอรุณอารุณเคลื่อนไม่มวยตัดเชือกเรามวยไอ้ยังอันนี้กระดับของนาเดตัดเชือกเราสมบัติได้โจกระดับได้อะไรในมวยเทียนบอกเลยทุกตำแหน่งอะไรจับอะไรนี่เกลียจบคือเชียร์กู้ประกวดกาเปียกสายกระวันตักตีปีร้านชื่อโจมาดาวตักตีปีการประกวดการเปลี่ยนมันดันบักตากวัดเอ็กซ์ตรีมกับประเด็นคุณแม่ไอ้ย้อยมันการเปลี่ยนจะเริ่มที่ใบแต่มันนองนี่โดยจะตั้งไอ้ย้อยโจกระดับได้ครั้งสนามระบาดไปสมบัติโจกระดับได้ระบาดสมบัติไว้จะเลื่อนทุกตึกข่าวซองมาวิ่งตอดเชียงรามระบาดอรุณเคลื่อนกำลังกระบาดเอียงลังหมอพี่ตะมันรับมาเลยคุณขมายในสมัยเอ็กซ์ตรีมกับประเด็นคุณขมายจะเชิญกราวระบาดอรุณเคลื่อนสมบัติลูกไว้จะเลื่อนทุกตึกกระบาดปูลูกดาวมาได้สมบัติตอดเชียงกราวแทนตุ้มวยระบาดอรุณเคลื่อนโจได้อะไรดีมวยวิ่งโจหลายอะไรดียองเจนมาเรียมาบองโอนเจนมาเรียชื่อตอดเชียงกราวสมัติได้โจกระชากไว้จะเลื่อนมาปูไอ้ยาสมัติเรื่องกระบาดมวยแต่กำถอยเองถอยกระดับกาปีได้โจไก่กระไรนี่มวยระบาดอรุณเคลื่อนอารมณ์เคยตอดเชียงกราวสมัติจับจบบักชีลงไปเลยตุ้มโรคน้ำตากินเดินลงไปเมาโหมวยโจอะไรดิโจเกลียจบไก่ในรูมวยเบาระบาดอรุณเคลื่อนอัด
ត់អីទេកែងទៅចេះជង្គង់ទៅចេះដែរទាត់ជើងរបស់សម្បត្តិនៅតដាចូលសម្បត្តិនៅតដាចូលសម្បត្តិនៅតដាចូលចាក់កន្លែងនេះក្តាប់ដៃខាងឆ្វេងមួយទៅលើអរុនភ្លើងនៅមួយបានជួបអត់ដៃទាត់ជើងក្រោមរបស់ពេជ្រសម្បត្តិបានចូលទៅកន្លែងធាក់មកជើងរបស់អរុនភ្លើងទាត់ជើងក្រោមរបស់សម្បត្តិចូលពេញក្តាប់ដៃខាងស្ដាំវាយទៅលើធំទឹកអាយ៉ាចាក់ជើងក្រោមសម្បត្តិឃើញកន្លែងនេះលោកដាក់ដៃឆ្វេងមួយស្នាមមួយចូលពេញអស់អីយយមកអីសូអត់ត្រូវទេធាក់ទុំមួយសិនចូលកណ្ដាប់ដៃពីរដៃសមមកវិញដែររបស់រំលឹកចូលកន្លែងនេះចូលមកអីយ៉ាមានទៅមានមកគាត់ជើងក្រោមតិចមកជើងរបស់រំលឹកអាំបាត់ពេជ្រសម្បត្តិតងមកវិញម៉ាត់កន្លែងនេះមួយស្អាតណាស់ចូលសម្បត្តិដែរចូលបោះជង្គង់របស់រំលឹកចូលកណ្ដាប់ដៃខាងស្ដាំរបស់ពេជ្រសម្បត្តិនៅដល់ចូលពេជ្រសម្បត្តិគាត់ជើងក្រោមចាក់ជើងក្រោមរបស់រំលឹកចូលដៃពេញកន្លែងនេះរបស់ពេជ្រសម្បត្តិចូលកន្លែងនេះចូលកន្លែងនេះម្ដាយទៅម្ដាយមកគាត់ជើងវិញរំលឹកចូលកែងរបស់រំលឹកពេជ្រសម្បត្តិដែរចូលម្ដាយ2ដៃ3ដៃ4ដៃរបស់ពេជ្រសម្បត្តិគ្រាជាប់20វិនាទីចុងក្រោយកាត់តាំងឃុំដែរចូលវាយទៅលើក្បាលពោះរបស់សម្បត្តិដែរចូលក្តាប់ដៃប្រឆិតកន្លែងនេះវាយទៅលើទុំទឹកវិញអាយ៉ាទឹកទីនេះសម្បត្តិមកមុខវិញណាបាទតាទឹកមួយនោះអរុនភ្លើងទាត់ជើងក្រោមសម្បត្តិដែរចូលអរុនភ្លើងទាត់ក្រោមទៅលើចប់ទឹកបានមកដៃដែរអន្តរជាតិទី7គឺជាគូប្រកួតការពារខ្សែក្រវ៉ាត់ទឹកទី3រ៉ាវស្រីយើងមកទស្សនាការប្រកួតគូពិសេសអន្តរជាតិគូឯកប្រចាំសៃវារបស់យើងទឹកទី3មកគោក្រហមក្បីប្រៃស្នៃវាធាក់របស់អៃរ៉ុនក្លើកសម្បត្តិឲ្យពុះទឹកមួយដើរចូលសម្បត្តិនៅទីមើលអៃរ៉ុនក្លើកលោកចូលយូរកៅស្អាតរបស់សម្បត្តិឲ្យចូលយ៉ាងណាហើយគ្រីក្បាលទៅតាក់ឲ្យកៅជួយអត់ចំធាក់ទឹករបស់អៃរ៉ុនទឹកតាមរបស់សម្បត្តិអៃរ៉ុនឲ្យចូលសម្បត្តិទុំជាប់សម្បត្តិធាក់របស់អៃរ៉ុនយូរយ៉ាងនេះអូហូចំពិនិត្យកៅពុះទឹករបស់សម្បត្តិដើរចូលទៀតទឹក3ធាក់របស់អៃរ៉ុនក្លើកសម្បត្តិនៅទៅគុំចូលកៅស្ដាំអត់ចំលូកឆ្វេងរបស់អៃរ៉ុនសម្បត្តិនៅទៅដើរចូលលូកឆ្វេងរបស់អៃរ៉ុនទៀតកីឡាករនេះលូកឆ្វេងទឹកកប់គុំផ្លូវមួយរបស់សម្បត្តិទឹកសងវិញរបស់អៃរ៉ុនក្លើកសម្បត្តិចលោកៅស្ដាំ1-2កែងរបស់អៃរ៉ុន1-2របស់ពេជ្រសម្បត្តិទៅចូលធាក់របស់អៃរ៉ុនក្លើកទៀតសម្បត្តិនៅទៅដើរចូលតែជើង1-2លូកស្ដាំរបស់អៃរ៉ុនសម្បត្តិតសលូកស្ដាំកៅមួយអត់ទេអូហូយសម្បត្តិនៅទៅដើរចូលមើលឆ្វេងមើលស្ដាំអ្នកណាចេញមុនបត់កាយក៏លូកកៅស្ដាំរបស់សម្បត្តិបោះចូលវាយពួរទឹកខៅឆ្វេងលូកកៅស្ដាំរបស់សម្បត្តិទៀតសម្បត្តិតតរបស់អៃរ៉ុនក្លើកសម្បត្តិតតរបស់អៃរ៉ុនក្លើកទៀតកៅស្ដាំមួយចំកម្ពុជាលូកឆ្វេងស្ដាំបត់កាយមួយរបស់សម្បត្តិទឹកសរបស់អៃរ៉ុនក្លើកវិញតតឆ្វេងមួយទៀតធាក់ទឹករបស់អៃរ៉ុនក្លើកយកបោះពួរទឹកមួយកវីដៃមួយអត់ត្រូវអូហូយសម្បត្តិបាយទឹក3នេះហើយលូកកៅស្ដាំអៃរ៉ុនក្លើកតតឆ្វេងមួយខុសសម្បត្តិកេងតនសម្បត្តិនឹងឲ្យចូលលូកកៅស្ដាំជង្គង់របស់អៃរ៉ុនឆ្វេងស្ដាំសម្បត្តិនៅដើរចូលហៅពោះទឹករបស់សម្បត្តិហៅគូឆ្វេងបត់មកកៃស្ដាំទៀងជង្គង់របស់អៃរ៉ុនកៅស្ដាំរបស់សម្បត្តិចាប់គ្រាលោកគ្រូថំឬរ៉ាម៉ានីចាប់គូទី2ញែកចេញពីការប្រកួតសិនយើងបន្តមកមើលទឹកទី3បន្តទៀតតែតនរបស់អៃរ៉ុនសម្បត្តិហៅឆ្វេងសម្បត្តិដើរចូលហៅឆ្វេងស្ដាំលូកឆ្វេងលូកស្ដាំហៅគូទឹកមួយទៀតទៅហើយឆ្វេងស្ដាំមួយទៀតរបស់សម្បត្តិបត់ស្ដាំមួយទៀតរបស់សម្បត្តិទៅហើយលូកឆ្វេងស្ដាំពេញបត់អូហូយទៅទៀតតពីអៃរ៉ុនលេបត់កែងមួយរបស់ទឹកស្ដាំរបស់អៃរ៉ុនលូកឆ្វេងស្ដាំអូហូយហូមួយលូកហៅគូទឹកលូកឆ្វេងរបស់អៃរ៉ុនក្លើកតត់របស់អៃរ៉ុនក្លើកចាក់ជើងជាប់លូកកៅស្ដាំរបស់សម្បត្តិបត់កែងរបស់សម្បត្តិទៅហើយសម្បត្តិលូកទៅបត់រវាមួយរបស់សម្បត្តិមកឆាក្រឡេខ្លួនដួលអូហូយពោះទឹកបាទប្រយ័ត្នទៅហើយតត់របស់អៃរ៉ុនក្លើកសម្បត្តិ1-2ពេញណាមួយលូកឆ្វេងលូកពោះទឹកមួយសងរបស់អៃរ៉ុនក្លើកវិញបត់កែងរបស់អៃរ៉ុនសងក្រាំដៃរបស់សម្បត្តិក្រាំដៃរបស់សម្បត្តិទៀតដៃរបស់សម្បត្តិទៀតអីយល់តរវាអៃរ៉ុនក្លើកដៃវិញទៀតអូហូយតាមទៀតទៅហើយពោះទឹកទៅហើយ1-2អូហូយគឺជាគូប្រកួតការពារខ្សែក្រវ៉ាត់
ទឹកទី4 round 4 ឥឡូវនេះទឹកទី4ហើយសម្បត្តិអាចផ្ដាច់បានទេសម្បត្តិនៅដើរចូលទឹកពី Iron Club ជួយមួយសម្បត្តិដើរចូលសម្បត្តិខៅឆ្វេងសម្បត្តិដើរចូលទៀតបាយពោះទឹកមួយខៅស្ដាំលូកឆ្វេងរបស់រូបស្ដាំរបស់ Iron វិញតតតែរបស់ Iron សម្បត្តិដើរចូលសម្បត្តិក្របីព្រៃណាលូកខៅស្ដាំមួយលូកស្ដាំរបស់ Iron វិញតតជួយស្ដាំមកវិញ1 2 អូយតរបស់ Iron 1 2ខៅស្ដាំរបស់សម្បត្តិតរបស់ Iron សម្បត្តិនៅដើរចូលសម្បត្តិខៅកែងមួយអូយលូកឆ្វេងរបស់ Iron តបឆ្វេងរបស់ Iron ចាប់ជើងជាប់សម្បត្តិនៅដើរចូលសម្បត្តិមើលលូកខៅស្ដាំមួយជង្គង់របស់ Iron ខៅស្ដាំរបស់សម្បត្តិអត់ចំ Iron បុកចាប់ប៉ោះហើយលូកឆ្វេងស្ដាំរបស់សម្បត្តិទៀតសម្បត្តិនៅដើរចូលលូកឆ្វេងលូកស្ដាំចាប់ជើងជាប់ខៅស្ដាំ1 2 អូយ1 2ចាប់គ្រាជាប់ជង្គង់របស់ Iron សម្បត្តិនៅដើរចូលកែងខុសមិនឆាកលេខ្លួនមួយខៅស្ដាំរបស់សម្បត្តិជួយស្ដាំអូយ1 2កែងរបស់សម្បត្តិអូយលោកគ្រូខំរំនេះញែកគូទាំងពីរសិនទៅទៀតហើយសម្បត្តិនៅដើរចូលសម្បត្តិដើរចូលខៅឆ្វេងIron លៀងមកឆ្វេងហើយកាប់កែងមួយចាប់ជាប់កែងមួយទៀតទៅមកអូយចាប់ជាប់1 2របស់សម្បត្តិកាប់កែងរបស់សម្បត្តិបាន1 2សម្បត្តិចូលធាក់របស់ Iron ណាធាក់ទៀតរបស់ Iron Club Iron ស្គាល់ហើយរបស់ប៉ុណ្ណា Scene Original from Cambodia សម្បត្តិនៅតែដើរចូលបាក់លុកស្ដាំរបស់ Iron លុកបាក់កែងរបស់ Iron ទៀតគ្រូសេបាក់កែងមួយរបស់ Iron អត់ចំទេចំខ្នងហៅស្ដាំរបស់សម្បត្តិទៀតធាក់ទៀតរបស់ Iron Club សម្បត្តិនៅតែដើរចូលសម្បត្តិហៅស្ដាំមួយអូយសម្បត្តិមើលជួយមើលស្ដាំបាក់ស្ដាំមួយទៀតក៏មួយស្ដាំមួយទៀតធាក់របស់ Iron អីយ៉ារកលេងដកផ្ទុកគ្នាតែ Iron ស្គាល់ហើយស្គាល់គុំខ្មែរច្បាស់ហើយលុកឆ្វេងស្ដាំរបស់ពេជ្រសម្បត្តិអត់ចំធាក់ទុកនៅយល់ឯងមួយចាប់គ្រៀងកកជាប់លំរួយអាក្រៅថប់រឿងរ៉ាវនេះងាយគូទាំងពីរ Iron ស្គាល់ទេក្របីស្រីស្ដែងមានបដាឈាមទៅនិយាយឲ្យលុកឆ្វេងស្ដាំមួយចាប់ទៅខៅចាំស្ដាំទីខុសអាយ៉ាខៅឆ្វេងរបស់ Iron ភ្លើកលុកស្ដាំរបស់ Iron ភ្លើកសម្បត្តិខៅឆ្វេងពួតទឹកខុសតតែតិចស្ដាំអត់បញ្ហាសម្បត្តិលុកស្ដាំមួយទៀតអូយទឹកពុះខៅពួតទឹកខាងឆ្វេងមួយបោះកែងមួយចាប់គ្រៀងជាប់បោះកែងរបស់ Iron ភ្លើកចាប់គ្រៀងជាប់លើគ្រូធំរឿងរ៉ាវនេះរុញអត់ស្អីរៀនដើម្បីទាញគូប្រកួតមកកាន់កណ្ដាលស្អីរៀនវិញបន្តការប្រកួតសតតែ10នាទីទេមួយកែងមកមួយទៀតអូយលុកស្ដាំរបស់សម្បត្តិទៀតតតIron លុកស្ដាំរបស់សម្បត្តិទៀតកែងរបស់សម្បត្តិ Iron លុកលេងកោះសេរបស់ Iron អត់បញ្ហាបោះកែងសម្បត្តិទៅចាប់ទឹកទី4អាយ៉ាសម្បត្តិរបស់គេណាអូនមកទឹកចុងក្រោយយើងនឹងស្វែងរកឃើញម្ចាស់ខ្សែក្រវ៉ាត់ Extreme Battle Championship ឲ្យសូមផ្ដល់កម្លាំងចិត្តឲ្យខ្លាំងដល់គ្នាមួយបាទឥឡូវសូមទស្សនារូបភាព slow motion កាលពីទឹក4បាទឥឡូវនេះយើងមកទស្សនារូបភាពយឺតខៅឆ្វេងរបស់ Iron Club ខៅស្ដាំពេញអូយចំកញ្ចុំជាខៅឆ្វេងស្ដាំរងជាប់លូកឆ្វេងខៅឆ្វេងរបស់ Iron វិញលូកស្ដាំចំគុំជាលូកស្ដាំសោវិញរបស់ Iron Club លូកលោតកប់កែងមួយចំគុំទៅយកវិញបើក្រហមងាក់ជង្គង់របស់ Iron លូកឆ្វេងរបស់ពេជ្រស្មាត់សម្បត្តិនៅទៅដល់ចូលបោះកប់កែងមួយបោះបាច់ឆាកលេខ្លួនរបស់ Iron ទប់ជាប់1 2 កន្លែងនេះសម្បត្តិយើងចាក់បាត់កែងមួយខបន្តិច Iron បាត់កែងស្ដាំសងពី Iron វិញអូយមានទៅទៀតមកសម្បត្តិឡើងនេះលូកឆ្វេងគុកពេញគុំទៅជាកាប់កែងមួយហក់កាប់កែងឡើងក្រហមងាំងហើយ Iron សាច់សលូកស្ដាំមួយទៀតអ្នកទឹកចេញក្រៅ Extreme Cambodia Fire Battle Championship គឺអន្តរជាតិទី7គឺជាគូប្រកួតការពារខ្សែក្រវ៉ាត់ទឹកទី5ដែលជាទឹកឲ្យប្រត់ Final Round បាទ Final Round លោកអាចឆ្វេងមកមួយពីពេជ្រសម្បត្តិហាក់អាស្រាមពីឯកលើកដើរចូលនៅកណ្ដាលចូលដល់ពីពេជ្រសម្បត្តិទាត់ជើងក្រោមហាក់អាស្រាមទល់បាទសុវណ្ណា Iron Club បាទតស៊ូមែនទេកាប់តឡាយស្រាមទាត់ជើងក្រោមស្ទប់មកវិញដូចគ្នាដើរចូលដល់ទាត់ជើងក្រោមអាយ៉ាទាត់ជើងក្រោមទៅទៀតដើរចូលទាត់ជើងក្រោមទៀតកាប់តឡាយស្រាមលុកស្រាមមកមួយទៀតពីពេជ្រសម្បត្តិនៅកណ្ដាលចូលទាត់ជើងក្រោមទៀតអាយ៉ាអូមកជង្គង់ឆ្វេងអាយយពេលនេះពមៀនបាទ
ប្រកួតបន្ត រកគួតបន្តទៅទៀតបាទទទួលជើងទាត់ជើងក្រោមទៀតណែហូកន្លែងឃើញលុកឲ្យឆ្វេងកាត់កន្លែងស្ដាំទាត់ជើងក្រោមទៀតទាត់ជើងក្រោមទៀតកាត់កន្លែងស្ដាំហើយចូលពីពេញសម្បត្តិអ្នកធាក់ឆ្វេងទាត់ជើងក្រោមទៀតកាត់កន្លែងស្ដាំដល់ទៅធាក់ឆ្វេងទល់ពីអារ៉ាន់ក្លឹបលុកឆ្វេងស្ដាំហើយចូលពីពេញសម្បត្តិអាមេទាត់ជើងក្រោមទៀតវាធំទឹកពីពេញសម្បត្តិចូលទៅគ្រៀងមកឆ្វេងកាត់កន្លែងស្ដាំផុតអើយយវាយមកធាក់ឆ្វេងពេញសម្បត្តិវាយមកចប់ទឹកកាត់កន្លែងស្ដាំមួយទៀតដើរចូលពីពេញសម្បត្តិដែរលុកឲ្យស្ដាំតែចូលពីពេញសម្បត្តិណែលាបបនកតុយណែចូលដាក់ដៃបោះជង្គង់ស្ដាំពេញគាត់ជើងក្រោមទៀតអូយចូលដល់កន្លែងអូនទូចបាទអត់ទុកនៅផ្ទះចឹងហើយវាយទៀតបាទនោះពេញចាក់ស្ដាំតែចូលទៅទៀតតែចូលពីពេញសម្បត្តិគាត់ជើងក្រោមកាត់កន្លែងស្ដាំមួយទៀតកាត់កន្លែងស្ដាំមួយទៀតហែកឆ្វេងទល់ទាត់ជើងក្រោមអាយបាទទាត់មួយដួលសบายចិត្តណាស់អារ៉ាន់ក្លឹបធាក់ឆ្វេងដើរចូលពីពេញច្បាប់ដើរចូលពីពេញច្បាប់ដាក់ដល់ស្ដាប់មួយទៀតពីពេញច្បាប់គាត់ជើងក្រោមដោកដាក់ដៃគាត់ជើងក្រោមទៀតទៅគាត់តម្រៃឆ្វេងតា1-2របស់ប្រច័ន្ទទៅទៀតហើយរបស់ប្រច័ន្ទ1-2មកឆ្វេង1-2ដាក់ដៃលុកស្ដាប់មួយទៀតលុកឆ្វេងស្ដាប់ទៀតហើយដាក់ដៃលុកស្ដាប់មួយទៀតអត់អីលុកស្ដាប់មួយទៀតដើម្បីស្ដាប់តា1-2អូយឆ្ងាញ់ឯងក៏ឆ្ងាញ់យ៉ាងនេះបាទអូដើម្បីលុកអាសាមួយទៀតទៅអត់ទៅទេអាយរត់ឃ្លើងឲ្យទៅវិញខ្ញុំជូនដំណើរទៅបាទលុកអាសា1-2លុកអាសាមួយទៀតដាក់ដៃទៅចូលកែងបកដាក់ដៃទៅទៀតដល់ចូលដាក់ដៃការលុកអាមួយទៀតកាត់កន្លែងឆ្វេងអូយទៅទៀតហើយតិចទៀតលុកស្ដាំមួយទៀតមកជើងស្ដាំដាក់ដៃទៅស្បាត់ទៅទៀតហើយស្បាត់ទៅទៀតហើយអាយយទៅទៀតហើយគាត់ជើងក្រោមអត់អីស្បាត់កុំជ្រុលពេកស្បាត់ណាកុំជ្រុលពេកលុកស្ដាំអូយសោះបុកហើយបងប្អូនសោះបុកហើយឡើងមុខតិចហើយបាទចប់ទឹកទី5អូយលោកគ្រូផាន់អើយលោកគ្រូផាន់បាទទៀតហៅគ្រូផាន់មកគ្រូផាន់ណានៅតែមកអ៊ីស្ទ្រីមដដែលណា